ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញគណៈភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពនិងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍11រោចខែភក្ត្របទឆ្នាំរកានព្វស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី16ខែកញ្ញាគ្រិស្តសករាជ2017ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានបទយកាស្ដីអំពីមតិជំវិញការចាប់ខ្លួនប្រធានគណៈបកសង្គ្រោះជាតិនីតិសុខភាពតើអ្នកគួរជួយសង្គ្រោះអ្នកលងទឹកយ៉ាងដូចម្តេចអត្តបទចំណេះដឹងទូទៅស្ដីអំពីដូណាជាឃាតកររីខ្មែរភាគទី33ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងបានស្ដាប់នៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីប្រភពបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌសូមជូនបទយកាវិទ្យុខ្មែរប៉ុស្តិ៍សូមជូននាទីសុខភាពនាទីសុខភាពតើអ្នកគួរជួយសង្គ្រោះអ្នកលងទឹកយ៉ាងដូចម្តេចចាសសម្រាប់នាទីនេះជម្រាបជូនដល់លោកសុកជាសួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូនតើអ្នកគួរជួយសង្គ្រោះអ្នកលងទឹកយ៉ាងដូចម្តេចនាមថាអ្នកអាចជួយទាញយកជនរងគ្រោះចេញពីក្នុងទឹកមកដាក់នៅលើគោកហើយតើអ្នកចាំបាច់ត្រូវធ្វើអ្វីខ្លះទៀតបន្ទាប់មកទៀតនោះកិច្ចសង្គ្រោះដែលអ្នកអាចធ្វើបានគឺសម្រាប់ចិត្តបានត្រឹមត្រូវតែពាក់កណ្ដាលនោះទេការជួយធ្វើឲ្យជនរងគ្រោះដែលលង់ទឹកឬបានឆ្លក់ទឹកផឹកទឹកជាច្រើនចូលទៅក្នុងពោះឲ្យបានដកដង្ហើមឡើងវិញនោះគឺជាការជួយសង្គ្រោះពាក់កណ្ដាលទៀតហើយការងារទាំងពីរនេះមានសារៈសំខាន់ដូចគ្នាក្នុងការជួយរក្សានៅជីវិតរបស់ជនរងគ្រោះការសង្គ្រោះជីវិតរបស់ជនរងគ្រោះគឺមានដូចជាការផ្លុំបញ្ចូលខ្យល់តាមមាត់ពិតប្រាកដណាស់អ្នកគួរតែអនុវត្តយុទ្ធសាស្ត្រដែលមានលក្ខណៈជាទូទៅនិងមានសុវត្ថិភាពរាល់កាលៈទេសៈដែលអាចធ្វើទៅរួចប្រសិនបើអ្នកមានប្រដាប់សពបញ្ចុះខ្យល់នៅក្នុងកាបូបជួយសង្គ្រោះបន្ទាន់របស់អ្នកគឺអ្នកត្រូវតែប្រើវាវានឹងជួយផ្ដល់នូវសុវត្ថិភាពជាជាងការជួយសង្គ្រោះដោយវិធីផ្លុំបញ្ចុះខ្យល់តាមមាត់ដែលវាអាចជួយការពារអ្នកជំងឺអេដស៍និងការចម្លងរោគដទៃទៀតអ្នកត្រូវហៅរកជំនួយមុនពេលអ្នកចាប់ផ្ដើមអនុវត្តនៅទម្រង់ការនៃកិច្ចសង្គ្រោះបន្ទាន់នេះវិធីនៃការជួយសង្គ្រោះការផ្លុំបញ្ចូលខ្យល់តាមមាត់សម្រាប់ករណីនៃការលង់ទឹកដាក់ស្ថានភាពក្បាលរបស់ជនរងគ្រោះមកចំហៀងដើម្បីអនុវត្តឲ្យទឹកហូរចេញពីក្នុងមាត់និងច្រមុះរបស់ជនរងគ្រោះបន្ទាប់មកដាក់ក្បាលជនរងគ្រោះឲ្យត្រង់មកវិញ
ចាប់ផ្ដើមធ្វើការសង្គ្រោះផ្លូវដង្ហើមដោយធ្វើការផ្លុំបញ្ចូលខ្យល់តាមមាត់នៅលើគោប្រសិនបើអាចធ្វើទៅបានឬនៅក្នុងទឹកប្រសិនបើជនរងគ្រោះត្រូវការជួយសង្គ្រោះភ្លាមៗដែលពួកគេអាចកំពុងប្រឈមនឹងការបាត់បង់ជីវិត ធ្វើការផ្លុំបញ្ចូលខ្យល់តាមមាត់ឲ្យបានខ្លាំងៗ4ដងចូលទៅក្នុងមាត់របស់ជនរងគ្រោះដោយអ្នកបិទច្រមុះជនរងគ្រោះ វិធីនេះធ្វើឲ្យខ្យល់ធាក់ចេញនៅជាទឹកដែលដក់នៅក្នុងផ្លូវដកដង្ហើមនិងសួតរបស់ជនរងគ្រោះ បន្ទាប់ពីអ្នកបានផ្លុំខ្យល់ដង្ហើម4ដងហើយនោះអ្នកត្រូវដាក់ត្រចៀកនៅជិតមាត់របស់ជនរងគ្រោះនិងពិនិត្យតាមដានមើលដើមទ្រូងដើម្បីស្វែងរករោគសញ្ញានៃការដកដង្ហើមរបស់ជនរងគ្រោះ ធ្វើការពិនិត្យជីពចរនៃសញ្ញារស់របស់ជនរងគ្រោះចាប់ផ្ដើមអនុវត្តនៅទម្រង់ការនេះសារឡើងវិញម្តងទៀតអ្នកមិនត្រូវចាក់ចេញពីក្នុងទឹកភ្លាមៗនៅពេលដែលជនរងគ្រោះចាប់ផ្ដើមធ្វើការដកដង្ហើមជាការពិតក្នុងរយៈពេល 48 ម៉ោងបន្ទាប់ពីមានគ្រោះថ្នាក់នៃការលង់ទឹកនេះវាអាចជាពេលវេលាដែលមានគ្រោះថ្នាក់បំផុត ផលវិបាកដែលកើតឡើងមានដោយសារតែការប្រឈមនឹងការឆ្លួតទឹកនេះមានដូចជាការហើមសួតការបង្ករោគបេះដូងចុះខ្សោយហើយពួកវាទាំងអស់នេះអាចនឹងកើតមាននៅក្នុងអំឡុងពេលប៉ុន្មានម៉ោងនេះដូច្នេះអ្នកគួរគប្បីត្រូវតែបញ្ជូនជនរងគ្រោះដែលលងទឹកនោះទៅកាន់មន្ទីរពេទ្យជាបន្ទាន់ អស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីអត្តបទនេះអានជូនដល់ខ្ញុំបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ផ្សាយចេញពីទីក្រុងឡុងវិចនៃសហរដ្ឋអាមេរិកសួស្ដីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រី ជាបន្តទៅទៀតនេះខ្ញុំបាទសុកជាសូមលើកយកព័ត៌មានសុខភាពមួយមកជម្រាបជូនពិភពលោកអបអរសាទរនឹងដំណឹងវ៉ាក់សាំងប្រឆាំងនឹងជំងឺទឹកនោមផ្អែមត្រូវបានគេប្រកាសជាផ្លូវការហើយយោងទៅតាមមន្ទីរពេទ្យពិសោធន៍នៅប៊ូស្តុនបានបង្កើតឲ្យមានការភ្ញាក់ផ្អើលនិងរំភើបយ៉ាងខ្លាំងអំពីវ៉ាក់សាំង BCG ត្រូវបានគេដាក់បង្ហាញកាលពីពេលថ្មីៗនេះនៅក្នុងកាលៈទេសៈនេះយើងបានធ្វើការវិនិច្ឆ័យដើម្បីបង្ហាញជាការឆ្លើយតបទៅនឹងជំងឺសំខាន់ហើយវាគឺជាគោលដៅធំរបស់យើងក្នុងការរកវិធីការពារជំងឺនេះដែលបង្កពីក្តីព្រួយបារម្ភដល់មនុស្សទូទាំងពិភពលោកអស់រយៈពេលជាយូរមកហើយ យើងបានធ្វើការសាកល្បងជាថ្មីម្ដងទៀតជាមួយនឹងមនុស្សដែលមានជំងឺទឹកនោមផ្អែមប្រភេទទី1អស់រយៈពេលជាច្រើនឆ្នាំមកហើយនេះមិនមែនជាការសាកល្បងនោះទេជំនួសមកវិញយើងកំពុងតែព្យាយាមបង្កើតរបបដែលនឹងព្យាបាលជំងឺមានកម្រិតខ្ពស់នេះជាការបកស្រាយថ្មីមួយដែលទើបនឹងបង្ហាញការពីពេលថ្មីៗនេះដោយមានទំហំនៃការស្រាវជ្រាវទៅលើអ្នកដែលមានអាយុ ចន្លោះពី18ទៅ67ឆ្នាំនឹងត្រូវបានធ្វើការចាក់វ៉ាក់សាំងមួយនេះវ៉ាក់សាំងមួយនេះគឺមានការចាក់ចំនួន2ដងក្នុងរយៈពេល4សប្តាហ៍ហើយមានការចាក់ម្ដងទៀតនៅក្នុងរយៈពេល4ខែក្រោយមកយោងតាមប្រភពទស្សនាវដ្តី Diabetes Care បានផ្សព្វផ្សាយនៅលទ្ធផលនៃការសិក្សាមួយនេះទៅតាមការវិភាគកន្លងមកដោយផលប៉ះពាល់មួយនេះគឺមានការទាក់ទងទៅនឹងកុមារព្រមទាំងអ្នកជំងឺទឹកនោមផ្អែមផ្ទាល់ ដែលមានអាយុចន្លោះពី5ឆ្នាំទៅ18ឆ្នាំលទ្ធផលបានបង្ហាញថាថ្នាំវ៉ាក់សាំងមានឈ្មោះថា BCG ហើយវាមានការបង្កើនអត្រាជួយឲ្យកុមាររួចផុតពីគ្រោះថ្នាក់នេះបានផ្លែឈើមួយចំនួនសម្រាប់អ្នកទឹកនោមផ្អែមញ៉ាំបានមានការយល់ច្រឡំមួយដែលថាផ្លែឈើមិនល្អសម្រាប់អ្នកជំងឺទឹកនោមផ្អែមព្រោះតែវាមានជាតិស្ករ แมนហើយយើងគួរតែស្វែងយល់ឲ្យដឹងថាអ្វីដែលជាសញ្ញានោះគឺកម្រិតជាតិស្ករទៅវិញទេហើយផ្លែឈើមានកម្រិតជាតិស្ករទាបណាស់ហើយក៏អាចឲ្យអ្នកជំងឺទឹកនោមផ្អែមញ៉ាំបានដែរដូច្នេះតើផ្លែឈើប្រភេទណាដែលអ្នកមានជំងឺទឹកនោមផ្អែមអាចញ៉ាំបានខ្លះទៅទី1ផ្លែប៉ោមទី2ផ្លែប៉េះទី3ផ្លែល្ហុងទី4ផ្លែបេរីទី5 ផ្លែឈើរីទី6ផ្លែឈើជូជូសូមចងចាំថាផ្លែឈើទាំងអស់ខាងលើអ្វីត្បិតតែមានកម្រិតជាតិស្ករតិចមែនក៏ដោយតែយកល្អកុំព្យាយាមញ៉ាំវាច្រើនពេក
ទោះបីជាយ៉ាងណាក៏ដោយមុននឹងញ៉ាំអ្វីមួយច្រើនយកល្អគួរតែទៅពិគ្រោះជាមួយគ្រូពេទ្យជាមុនសិនថាវាញ៉ាំប៉ុន្មានស័ក្តិសមនឹងការញ៉ាំរបស់អ្នកជំងឺទឹកនោមផ្អែមស្វ័យបើជំងឺទឹកនោមផ្អែមកំពុងតែកើតឡើងយ៉ាងខ្លាំងទៅលើប្រជាពលរដ្ឋខ្មែរយើងក៏ដោយប៉ុន្តែចូរចងចាំថាវាក៏ជាជំងឺដែលយើងអាចបង្ការបានគ្រាន់តែផ្លាស់ប្ដូររបៀបការរស់នៅនិងរបបអាហារតែប៉ុណ្ណោះខាងក្រោមនេះខ្ញុំនឹងណែនាំអំពីរបបអាហារមួយចំនួនដែលអាចជួយការពារខ្លួនពីជំងឺទឹកនោមផ្អែមបានចូលបង្កើតទម្លាប់ញ៉ាំអាហារនៅពេលព្រឹកមានសមាសធាតុដូចជាបន្លែសាច់គ្មានជាតិខ្លាញ់សាច់ល្អនិងកាបូអ៊ីដ្រាតតិចញ៉ាំកាខ្វេសម្រាប់របបអាហារពេលព្រឹកព្រោះវាអាចជួយកាត់បន្ថយជំងឺទឹកនោមផ្អែមបានរហូតដល់ 33% បើលោកអ្នកញ៉ាំបាន6ពែងក្នុងមួយថ្ងៃញ៉ាំអាហារសម្បូរទៅដោយជាតិម៉ាញ៉េស្យូមដូចជាគ្រាប់ធញ្ញជាតិសណ្ដែកស្ពៃស្ពីណាចចេកផ្លែប័រផ្លែល្ហុងឬគ្រាប់ផ្កាឈូករ័ត្នជាដើមប្រើប្រេងអូលីវសម្រាប់ធ្វើអាហារទទួលទានសម្រាប់អាហារពេលព្រឹកថ្ងៃត្រង់ពេលយប់និងអាហារសម្រន់គួរតែរៀបចំជាបន្លែពណ៌បៃតងឲ្យបានច្រើនចំពោះការទទួលទានគ្រឿងស្រវឹងវិញគួរតែស្ថិតនៅក្នុងកម្រិតមធ្យមបានហើយដោយបរោះបានត្រឹមតែ2កែវមួយថ្ងៃនិងស្ត្រីញ៉ាំបានមួយកែវក្នុងមួយថ្ងៃអត្ថបទចំណេះដឹងទូទៅស្ដីអំពីនរណាជាឃាតកររីខ្មែរភាគទី33កូនក្មេងទីរក់ត្រូវពួកវាចាប់បោកសម្លាប់នឹងគោលថ្នោតគោលស្វាយគោលដូងបោះឡើងទៅលើយកចំពោះទងរងវារំលោភស្រីរួចសម្លាប់ចោលវះមនុស្សទាំងរស់យកថ្លើមទៅឆាស៊ីយកប្រមាថផឹកក្លែមស្រានិងបញ្ជូនទៅស្រុកចិនធ្វើថ្នាំចិនសាយកែរោគរនដៅធំធំពេញទៅដល់ខ្មោចរាប់ពាន់គោលដូងគោលថ្នោតនៅប្រឡាក់ឈាមនៅឡើយពេលតបយួនចូលមកឈ្លានពានស្រុកខ្មែរហើយយកបានភ្នំពេញនៅថ្ងៃទី7ខែមករាឆ្នាំ1979នោះក្នុងពាក់កណ្ដាលឆ្នាំ1978ពលពតបញ្ជាឲ្យជំនឿប្រជាជនខេត្តស្វាយរៀងមកភ្នំពេញយកក្រមាពណ៌បៃតងម្នាក់មួយរួចហើយដឹកជញ្ជូនតាមប្រទេសភ្លើងមកទម្លាក់ចោលនៅខេត្តពោធិ៍សាត់ពួកអ្នកមានក្រមាពណ៌បៃតងនេះគឺត្រូវអង្គការខេត្តពោធិ៍សាត់ទទួលបញ្ជាពីពលពតមកឲ្យសម្រាប់ចៅទាំងអស់ព្រោះសពតើជាពួកក្បត់ក្បាលយួនខ្លួនខ្មែរគេអស់ក៏យកពួកស្វាយរៀងទាំងអស់មិនថាជាប្រជាជនមេកងគណៈឃុំគណៈអ្វីអ្វីទេយកទៅវាយកាប់សម្រាប់ចៅនៅឯវាលស្រែក្រៅភូមិមានមេកងនារីម្នាក់ក្លាហានណាស់បាននិយាយថាតើពួកគេមានកំហុសអ្វីបានអង្គការយកពួកគេមកសម្លាប់យ៉ាងនេះពួកយើងបានបំរើអង្គការស្មោះត្រង់អង្គការអស់ពីចិត្តពីថ្លើមនៅទីបញ្ចប់ពួកយើងបានទទួលផលបែបនេះទៅវិញមិនបាច់ចងមកយកទៅទេសម្លាប់យើងនៅទីនេះចុះក្មេងស្រីម្នាក់អាយុ9ឆ្នាំត្រូវពួកបច្ចឃាតយកទៅវាយសម្លាប់តែមិនចំធ្ងន់គ្រាន់តែសន្លប់ងើបដឹងខ្លួនពីសន្លប់ក៏ដើរចូលទៅក្នុងភូមិវិញប្រជាជនមូលដ្ឋានបានប្រាប់រត់គេចខ្លួនចេញទៅតែគ្នាងងើមិនដឹងរត់ទៅទីណាកងឆ្លោកមកដល់ឃើញក៏ចាប់យកទៅដុតទាំងរស់ស្រែកទុធៈកញ្ជ្រោលលាន់រំពងទម្រាំដាច់ខ្យល់ស្លាប់ខ្មោចអ្នកខេតស្វាយរៀងរាប់ម៉ឺនអ្នកស្លាប់គោជើងគ្នាគ្មានកាប់ទេចៅរត់រាយកណ្ដាលវាលហើមស្អុយភីមកដល់ភូមិនៅជ័យដានស្វាយរៀងមានពួកស្នូលវៀតមិញមានគំនិតស្រឡាញ់និងបំរើយួនតាំងពីសម័យអិសរៈមកម្លេះក្នុងសម័យសម្ដេចសេហនុពួកនេះរស់នៅលាក់ខ្លួនធ្វើជាប្រជាជនរកស៊ីធម្មតាតែមិនចោះចូលជាមួយរបបដឹកនាំរបស់សម្ដេចទេដូចជាគ្រូម៉ាក់នៅភូមិសាងខ្លះរកស៊ីរត់ពន្ធនាំអីវ៉ាន់យកទៅលក់ដូចជាករណីមេខ្មែរវិតមិញដែលរកស៊ីដឹកជ្រូកទៅលក់នៅជាដានយួនជាដើមនៅបាត់ដំបងភូមិភាគពាយប់ទឺពួកអង្គការមូលសម្បត្តិក៏មិនអន់ដែរក្នុងការកាប់សម្លាប់ខ្មែរនេះប្រជាជនតំបន់4ខាងក្រោមអតីតក្រុងបាត់ដំបងត្រូវស្លាប់វិនាសទាំងភូមិទាំងភូមិដោយសារពួកវាបង្អត់បាយនិងចាប់យកទៅវាសម្លាប់ចោលបន្តគ្នាអ្នកលួចរត់ចេញពីតំបន់4សំដៅទៅជីដានថៃមានសង្រ្គាមថ្ងៃខ្លះរត់មកសុំនៅវត្តកោអ្នកខ្លះត្រូវឈ្លបចាប់បានក៏ត្រូវពួកវាសម្លាប់ចោលទៅឯអ្នកឃុំវត្តកោក៏លួចរត់ទៅស្រុកសៀមដែរ
ទៅម្ដងជាក្រុម10ឬ20នាក់ចំនួន2ទៅ3អាទិត្យមានដំណឹងថាមានអ្នកលួចរត់ដោយអត់ខ្លាំងពេកប្រប្រដាល់កំពុងព្យួរក៏ដួលស្លាប់ភ្លាមក្មេងៗស្លាប់មុនគេរួចទៅមនុស្សប្រុសព្រោះខ្វះអាហារផ្ដល់ធម្មពលដូចជាស្ករជាតិប្រូតេអ៊ីនឯស្រីស្លាប់ក្រោយតែតិចព្រោះស្រីមិនសូវត្រូវការធម្មពលក្នុងសរីរាង្គកាយទើបអាចទ្រាំទ្របានយូរជាងអ្នកខ្លះដោយអត់ខ្លាំងពេកទៅក៏ហ៊ានទៅលួចគាត់ខ្មោចកប់ថ្មីអាចយកសាច់មកលួចស្ងោឬអាំងទទួលទានសម្រន់ក្រពះយកក្ដិលចេកក្ដិលល្ហុងមកបរិភោគលាយនឹងត្រកួននាំឲ្យចុះរាករហូតបាត់បង់ជីវិតខ្លះទៀតទៅលួចបូតស្រូវលួចគាស់ដំឡូងត្រាវហើយត្រូវកងឈ្លបចាប់បានសម្រាប់ចោលទៅទៀតក្នុងភូមិវត្តកោដែលខ្ញុំរស់នៅពួកមេកងរាយការទៅឃុំឃុំឲ្យកងឈ្លបមកយកម្ដងមួយម្ដងមួយទៅសម្រាប់ចោលស្ងាត់ស្ងាត់ឯខ្លួនខ្ញុំផ្ទាល់ក៏មានឈ្មោះក្នុងបញ្ជីខ្មៅរបស់ពួកវាដែរជាមួយនឹងលោកតាសោចិតអតីតអនុគណៈខេត្តបាត់ដំបងអ្នកបំពេញសិលធម៌សហាយស្មន់គ្នាត្រូវគេយកទៅវាយសម្លាប់នៅមុខអង្គប្រជុំអ្នកខ្ជិលកិច្ចកាយមិនព្រមធ្វើការរួមអ្នកឈឺច្រើនក៏ត្រូវកងឈ្លបអស់យកទៅដែរបងយួងអតីតកួយលោកហាប់ហួយនាយផ្នែកបុគ្គលិកគ្រូមជ្ឈមសិក្សាបាត់ដំបងក៏គេយកទៅដែរដោយភរិយាគាត់ធ្វើឲ្យលេចឮថាបើគុំតែស្រុកដូច្នេះម្លេះប្តីគាត់មានបុណ្យស័ក្តិធំជាមិនខានគាត់ថាលោកសេសំអៀតចៅហ្វាយខេត្តបាត់ដំបងបានស្នើឲ្យប្តីគាត់ពាក់ស័ក្តិ5ពាក្យនេះឮចូលដល់ត្រចៀកប្រធានរាជឈ្មោះរៀបដែលកំពុងជាន់អង្គររួចដល់គណៈឃុំឃុំកជំនះគ្រួសារគាត់ទៅនៅចុងឃុំវត្តកឲ្យចែកក្តារចិត្តភ្នំសំពៅបន្តិចមកឆ្លប់ក៏យកគ្រួសារលោកហាប់ហួយទៅសម្លាប់នៅអណ្ដូងព្រីងអ្នកខ្លះទៀតដែលខំលាក់ខ្លួនហើយត្រូវបាយការនឹងសម្ដីប្រពន្ធព្រោះមិនចេះលឹបកឹបយកមកផ្ដាល់ឲ្យប្រពន្ធដែលអត់ស៊ីដោយគ្នាមានខ្លួនជាអតីតរដ្ឋការក៏បណ្ដាលឲ្យមានចំនួនប្ដីប្រពន្ធប្រពន្ធស្រែកឬជេរធ្វើឲ្យបាយការពីមុខតំណែងប្ដីកងឆ្លប់ក៏មកអូកយកទៅខ្លះទៀតក៏សុកចិត្តលួចរត់ចេញទៅថៃដូចជាលោកបូរ៉ានជាដើមពួកលួចរត់ភ័យច្រើនត្រូវថៃជាដានសម្រាប់ចោលយកមាសប្រាក់ដែលជាប់នឹងខ្លួនចៅប្រសាអំខំឈ្មោះផាឡាអតីតស័ក3បើកយន្តហោះត្រូវជាញាតនួនជាផងក៏ត្រូវគេយកទៅសម្លាប់កប់អង្កាមនៅអណ្ដូងព្រីងដែរដោយពួកឆ្លប់វាមកយកថាឲ្យទៅជួយជញ្ជូនអំបិលឲ្យឃុំថៃគីជីគីងក៏គេយកទៅដែរវាធ្វើទរណកម្មមួយថ្ងៃមួយថ្ងៃស្រែករោរំពងទំរាំស្លាប់កូនថៃគី2នាក់ឈ្មោះកានិងកើនមិនសុខចិត្តមកប្រទេសទី3នឹងគេទេមកចូលរួមចលនាតស៊ូរោជោរបខនៅជីដានចាំសងសឹកនឹងពួកខ្មែរក្រហមវិញនៅមានអ្នកអាទិត្យជាច្រើនដែលខ្ញុំមិនចាំឈ្មោះអស់តែក្នុងចំណោមអតីតគ្រូនិងសាស្ត្រាចារ្យវិទ្យាល័យនៃយ៉ងចំនួន40នាក់នៅសល់រស់តែ6នាក់រួមទាំងខ្លួនខ្ញុំម្នាក់ផងក្រោយដែលពួកយួនកាន់កាប់ស្រុកខ្មែរបានហើយនោះខែថ្ងៃចេះតែកន្លងទៅមួយថ្ងៃហាក់ដូចមួយឆ្នាំពេលព្រឹកឡើងក៏នឹកថាខ្លួនបានរស់មួយថ្ងៃទៀតហើយតែខ្ញុំរស់នៅទាំងក្តីផិតភ័យតក់ស្លុតមិនដឹងថាថ្ងៃណានឹងដល់វេនខ្លួនយប់ឡើងមានតែបានព្រះវត្ថុស័ក្តិសិទ្ធិនានាគុណឪពុកម្ដាយជួយឲ្យបញ្ជារួចផុតពីគ្រោះថ្នាក់កុំឲ្យដូចអ្នកផងដែលឆ្លប់វាយកទៅថាឲ្យទៅរៀនសូត្រឯអង្គការលើនោះហើយគ្មានថ្ងៃវិលមកវិញសោះតែខ្ញុំមិនភ្លេចលាក់ដើរគេសំលៀងយ៉ាងមុតដាក់ក្រោមកន្ទេលដេកឡើយដើរនេះត្រូវពួកនិរដីដកហូតយកមុនយួនចូលបន្តិចទាំងពូថៅផ្កាក់ខ្វែវគ្រប់គ្រប់ផ្ទះព្រោះវាខ្លាចប្រជាជនបះបោដូចនៅភូមិភាគបូព៌ាទៀតខ្ញុំរស់នៅដោយសេចក្តីសង្ឃឹមព្រោះមានជំនឿថារបបចំគួតលីលាបែបនេះច្បាស់ជារលាយអណ្ដូធានថ្ងៃណាមួយមិនខានមិត្តខ្ញុំខ្លះដូចជាចិនសុធីសាស្ត្រាចារ្យបរិញ្ញាបត្រធម្មជាតិវិទ្យាសួនឈឹមសាស្ត្រាចារ្យភាសាអង់គ្លេសដោយក្តីអស់សង្ឃឹមក្នុងជីវិតក៏ដាច់ចិត្តចងកធ្វើអត្តឃាតស្លាប់ក្នុងឆ្នាំ1977ខ្ញុំសូមជម្រាបថាក្រោយរដូវចម្រូតឆ្នាំ1975ខ្ញុំត្រូវគេចាត់ឲ្យទៅធ្វើការក្នុងរោងជាងរួមប្រចាំឃុំវត្តកោចម្ងាយ3គីឡូម៉ែត្រខាងលើផ្ទះម្ដាយនួនជាដោយសារខ្ញុំមានចំណេះខាងភ្លើងអគ្គិសនីនិងជួសជុលវិទ្យុដោយបានរៀនតាមសម្បត្តិតកតងពីស្រុកបារាំងពីសាលា
អេរ៉ង់លិចមួយអាទិត្យជូន10ថ្ងៃទើបបានមកជួបមុខកូននិងប្រពន្ធម្ដងនៅថ្ងៃទី18ខែមិថុនាឆ្នាំ1978ពេលដែលពួកជាងភូមិវត្តកោទៅរើដែកក្នុងក្រុងបាត់ដំបងមានពួកយោធាថាមកពីភ្នំពេញជាពួកមជ្ឈមខ្ទង់ប្រមាណ5,000 នាក់និងរថក្រោះជាង20គ្រឿងប្រឡាក់ដីស្រមោចូលមកក្នុងអតីតបាត់ដំបងក្រុងដោយគ្មានឲ្យដំណឹងអ្វីជាមុនដល់ពួកភូមិភាគពីយប់ទិសសោះឡើយពួកយោធាមជ្ឈមបានសាក់សួររកដេញពួកជាងឲ្យវិលត្រឡប់មកភូមិវត្តកោវិញពួកមជ្ឈមបកក៏ធ្វើការចាប់ចងតាមឃុំស្រុករួចខ្លះទៀតទៅចាប់គណៈភូមិភាគពីយប់ទិសមូលសម្បត្តិឬតាកៅពីផ្ទះគាត់ដែលនៅក្នុងច្បារពិសោធន៍ស្រុកជប៉ុនជិតភ្នំតូចភ្នំធំស្រុកមង្គលបុរីខ្លះទៀតទៅចាប់ចងគណៈតំបន់សហករគណៈឃុំកងឆ្លបទៅសម្រាប់ចោលដោយចោលថាកបាត់ឯពួកពីយប់និងកងឆ្លបខ្លះដូចជាមេបញ្ជាឃាតប្រចាំភូមិវត្តកមានអាពៅអាមឿនអាឌឿនបានរត់ចូលព្រៃតស៊ូជាមួយពួកនិរដីរហូតដល់យួនចូលពួកមជ្ឈមបានយកពួកនិរដីមកជំនួសគ្រប់ផ្នែកក្នុងភូមិភាគពីយប់ទាំងមូលឯការសម្លាប់នៅតែមានជាបន្តហូរហែគ្មានឈប់ឈរឡើយរាល់ថ្ងៃរាល់ថ្ងៃសូមជូននាទីព្រះពុទ្ធសាសនាជាសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនេះនៅបានស្ដាប់នៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីប្រភពបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌចាសសម្រាប់នាទីនេះជម្រាបជូនដល់លោករីជោដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅសូមក្រាបថ្វាយបង្គំព្រះធរណីរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះកម្មវិធីអប់រំតាមបែបពុទ្ធសាសនាដែលមានខ្ញុំកាណាខ្ញុំបាទរីជោជាអ្នកសម្របសម្រួលកម្មវិធីហើយដោយថ្ងៃនេះជាថ្ងៃទី16ខែកញ្ញាឆ្នាំ2017ត្រូវនឹងថ្ងៃសៅរ៍11រោចខែផលិតបុត្រពុទ្ធសករាជ2561បាទជាថ្ងៃកាន់បិណ្ឌទី11ណាបាទថ្ងៃនេះបាទដូច្នេះក្នុងកម្មវិធីអប់រំតាមបែបពុទ្ធសាសនាខ្ញុំកាលណាខ្ញុំបាទសូមលើកយកអំពីប្រភពនៃបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌដើម្បីប្រគេននិងជូនលោកអ្នកស្ដាប់គ្រប់មជ្ឈដ្ឋានតាមសំណូមពរដែលមានលោកខ្លះលោកស្នើសុំឲ្យខ្ញុំបាទដកស្រង់រកប្រភពបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះមកធ្វើការផ្សព្វផ្សាយបាទខ្ញុំកាលណាខ្ញុំបាទបានស្រាវជ្រាវអំពីប្រភពនៃបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះដោយដកស្រង់សេចក្តីរៀបរាប់ពីបរិជ្ជសិភៅបរិជ្ជពិធីទ្វារទស្សមាសភាគទី3ដែលបោះផ្សាយដោយពុទ្ធសាសនបណ្ឌិតហើយកាលនោះមានលោកឧត្តមប្រជាចាប់ពិនជាអ្នករៀបរៀងហើយដោយមានសម្តេចឥសីផាត់តធិបតីម៉ង់ចាងវាងផ្នែកបារគូក្នុងព្រះបរមរាជវាំងហើយនឹងលោកអុកញ៉ារាជវរានុកូលគំយឹងចាងវាងផ្នែកព្រះទីនាំងពុជេននៅក្នុងព្រះបរមរាជវាំងដែរហើយមួយទៀតលោកអុកញ៉ាប្រស្ដេចធិបតីកំសាយលោកជាចាងវាងផ្នែកសង្ឃការីនិងអស់លោកមួយចំនួនទៀតជាច្រើនឯកសារនេះផ្សព្វផ្សាយដោយពុទ្ធសាសនបណ្ឌិតកាលពីពុទ្ធសករាជ2512បាទតាមដែលបានស្រាវជ្រាវឃើញថាប្រភពដែលនិយាយពីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនៅក្នុងព្រះរាជាណាចក្រកម្ពុជានេះតាមសត្រាឬក៏គម្ពីរក្នុងកម្ពុជារដ្ឋដែលជាប្រភពនៃបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះមាន3បែបសូមដកស្រង់តាមសេចក្តីដូចតទៅនេះទី1តាមសត្រាវិជាធរជាសត្រាស្លឹករឹតមានសេចក្តីថាមានព្រះមហាថេរៈមួយរូបឈ្មោះព្រះឧបគុតថេរលោកហោះជ្រែកក្រឡាមហាប្រតិពីទៅកាន់ឋាននរកដោយអំណាចឫទ្ធិរបស់លោក
มียนประกาศชุกเมียป้อนกองริจรวดพอกล้างตัวตัวประบาดโลกโลกก็กวงเป็นเลือบกาชุกนุอันได้เลือบปุ่นนรกให้ตายอนุเพียประเทระปุสัตนรกบานดอกดังหามจันโจลสรูลมวยเปลนุเติบนอมคณีสุเปะประเทระประเทระเมียนประเตยกะรุณาสมดังทอสดับกาลปุสัตนรกบานสดับทอหายก็พดำโปรดเมียนมกันเย็ดสันดานระบบคลุนติเตติเตธาบ่อเป็ดประมาเทระบาประการนานิมนตรลับต่อการมนุษย์โลกวิ่งโสมเมตตาปรับมาดายปกบองโอนโกนเจ้าเย็ดเผาสันดานระบบยึงขยมเมียนชมวนิโดยชนะโดยชนะเนสรกนิสรกนุโสมอ้อยอาโซการนามกดอลยึงขยมสมเถื่อบนอ้อยเตียนอุตุพอลมกอ้อยยึงขยมพองกาลพระอุปกุฏเถรตัวตูนบันดำปปุสัตนรุหายก็ฮอตรลับมกันมนุษย์โลกวิ่งบานโจลตัวไฟประโพพระมหากษัตริย์มวยบรองพระมหากษัตริย์ตรวงนอมเนเมินสมุกมนตรีเศรษฐีกหปฏิหนึ่งเนนโกจิจราเนโจลตกราบองกุมตูลประดมียนบนท่าบอกเป็ดพระองค์ดมียนบนดอกประสาบาครูบาดเชยมาได้อยู่ปกบองโอนโกนเจ้าเงียดระบายยึงขยมเนี่ยคละมันบานเฟือบนอ้อยเตียนรสาเซลไว้ซ้อเฟือแต่อำเภอบาบลูกอ้อหายุเต้าตกเกิดขนงนรกรงตกกบิตนี่อ้อยังชมเจ็บบองโอนโกนเจ้าเนาไอกร่อยตาหนังเต้าเฟืออำเภอบนโดยมาได้เติบอุตุพอลจูนตกสันนรกตั้งนู้อ้อยบานรดดอกจะตกบานประดมียนบนตรงตรัสตอบถาบาหมหาเรียจังเฟืออำเภอบนกุศลอุตุพอลจูนเต่าสัตว์นรกจังนู่อวบานดอกรุ่ยเต่าทเวดุชนัยคือจับดาวปิดไงมีรอยไข่ผดบดเต่าเต่าทเวใบบันใบปัตโบรัลทั้งไงหายเต่าทเวองประปุตรูปมวยองมวยทั้งไงดอกราบดอกทั้งไงดอกปรามรอยไข่ผดบดหนูเองเต่าจองปิดานเปียกแวงโนนกราลกำราลเต่าสมาตีนจำเซลอวบริสอดประกอดเต่าบอกจระวัดอารามเปรวิเฮเต้าเรียบรดับเครื่องปนากาเมียนพญีปกากรทพิดาวเจดามหายเต้านิมนต์ประกรมดังสังดอตรงเซลบริสัทโซทอมหาสมัยเต้าประกาศบุงสูงอัญเชิญครูบาเชยมาได้อปกบองโอนิติกาได้ใจทานต่อให้จังปนมานมวยอันเลอดอยเตปดาหายเต้านิมนต์ลูกติสนาสตราวิเจทโอเจดอกขนงหยบนุกลูกปรกลางเต้าเฟื่อบายเบนบายปัตทโบเมียนจังจังหันพลายเชิญนังสารเปือผู้ชนีหาพ้องผู้กบรันดับเกียดักบาดประซองอุตุพอลจูนตดอลออกปปุสันนรกทั้งนุกดอยอานุเพียบในอำเภอกุศลพอลบนนุสันนรกพองทั้งหลายนังบานรุดดอกเจงอำปีตกภัยไอดอกกาโนบานตะกาเนียฐานสูติวโลกนี้เฮ้ยซึ่งอ้อยโปสับสาธุกาหมกเหยียดสันดานได้บานฟื้นบนอ้อยเตียนอุตึกสมอจมพัวจูนตอนุอ้อยการสกสูสได้ตีเคยุยืนอยู่ติเตยติเตยเนียการห้องนี่เจสิกได้ในเตียนได้เมียนนกน้องสตราวิเจโทที่ปีสตราอันที่สองบันมีนสิกได้ท่าประดมมีนบนตรงตราจมพัวนาทบันดิกะเศรษฐีท่าอ้อมาได้อุปกเนียดวงสาบองโพนโกนเจ้ารบชนต่างลายได้สลับเต้าอัมปีมุนมุนนุตัวตะการไอนายนาคดายแต่ดอลรนุยขายปตบดได้เกรีบกันบันแตงแต่มกจูบชุมนุปินุให้แต่ได้เจอานิสังในบ่นได้อ้อเนียดสันดานบานถือบ่ายบันบ่ายปัตโบเนี่ยขายปตบดหายอุตุพอลจูนเต้านุก็บานรดดอรู้จังอัมปีนรกแปดนุห้องรีไอสัตว์นรกแปดพองต่างลายได้หมกการมนุษย์โลกนองไข่ผลตบทนุแปดคละหมกกาเกี่ยวกันโดบขมเอาตุ้มยมนู่ดมบุตรเตะคละหมกตุ้มยมนู่จงกัดมุกเตะถนมเตะหมดเวียเตะจึงจะดาวเตะดาวเชื่อนกบายเตะแปดคละหมกดาวแปะกันดาวเพลาคลาหมกจุ่มเติร์ดอาเมลอาเต่าหมกคลาบังไดเมลอมปีจมง่ายหายกิดอันเน็ตอันจ่าคลุนถ้าเอารูปอันใหญ่อภพเอาไว้มาแล้ว
មកកើតជាប្រែតនៅរក់រងទុក្ខវេទនាទុរន្ទុរាពន់ប្រមាណយូរឆ្នាំហើយកើតសម្រេចស្រេចឃ្លានក្រៃពេកសត្វនរកប្រែតទាំងនោះកាលបដល់ខែបតបុត្រដែលជន់ទាំងឡាយបានរៀបរណ្ដាប់បាយបិណ្ឌបាយបាត់ត្បូងអុតិសផល្លានិសង្ឃបញ្ជូនទៅក៏សឹងតែបានរដោះរួចទៅហងព្រះដ៏មានបុណ្យទ្រង់ត្រាស់ថាឲ្យអនាថបណ្ឌិតនៅថ្ងៃខ្ជុំបិណ្ឌនោះត្រូវចងរំយោលចងទួងពិដានដាស់ពាសនៅរនាំងវាំងននជាដើមហើយរៀបរណ្ដាប់គ្រឿងបណ្ណាការគឺទៀនធូបភ្ញីផ្កាស្លាម្លូនិងគ្រឿងគុណធពិដោព្រមទាំងផ្លែឈើតូចធំនំចំណីភោជនាហារផងបូជាចំពោះព្រះសង្ឃផល្លានិសង្ឃនៃបុណ្យនោះក៏ជូនទៅដល់ជីដូនជីតាម្ដាយឪពុកបងប្អូនកូនចៅញាតិផៅទាំង7សន្តានដែលស្លាប់ទៅទៅកើតជាប្រែតនៅរក់រងទុក្ខវេទនានោះឲ្យបានសម្បត្តិសួរសម្បត្តិនិព្វានជាឋានបរមសុខប្រសើរហងហើយអនាថបណ្ឌិតបុរសបុគ្គលប្រុសស្រីឯណានីមួយបើនឹងរៀបកាន់បែននោះត្រូវអញ្ជើញអស់មេបាចាស់ទុំផងទាំងឡាយមកអង្គុយជុំវិញហើយទុកលងវែកចន្លោះកណ្ដាលប្រមាណមួយហັດយកត្រីសាច់អាហារភោជននិងផ្លែឈើតូចធំអន្សមនំគមនៅជែកអំពៅត្រាវដំឡូងដូងថ្នោតព្រមទាំងគ្រឿងបណ្ណាការផងគឺយកទៀនធូបភ្ញីផ្កាស្លាម្លូប្រេងម្សៅមកបូជាព្រះរតនត្រ័យហើយឲ្យមេបាចាស់ទុំស្មាលាទុះឲ្យត្បិតប្រែតនោះផ្ដាំមកថាឲ្យអស់ញាតមេបាចាស់ទុំជីដូនជីតាម្ដាយឪពុកបងប្អូនកូនចៅស្មាលាទុះឲ្យផងកុំឲ្យមានវេរកម្មតាមទៅឡើយបើក្នុងខែផុតបុត្រនោះមិនមានអ្នកណារៀបរណ្ដាប់បាយបិណ្ឌបាយបាត់ត្បូងបូជាប្រតនត្រ័យបញ្ជូនផលទៅទេអោះប្រែតនរៈអំបាលនោះក៏អត់បាយអត់ទឹកស្រេកឃ្លានរងទុក្ខវេទនាក្រៃពេកម្ល៉េះហើយប្រែតទាំងនោះក៏ជេរប្រតិចផ្ដាសាមកញាតតិកាទាំងឡាយឲ្យហិនហោចទ្រព្យសម្បត្តិព្រាត់ម្ដាយឪពុកប្ដីប្រពន្ធកូនចៅញាតផៅទាំង7សន្តានជាដើមឡាក់នេះជារឿងនិទានដែលមានចែងនៅក្នុងសត្រាអានិសង្ឃបិណ្ឌទី3គឺមានរឿងនៅក្នុងគម្ពីរពេទវត្ថុមានសេចក្តីថាមានព្រានម្នាក់នៅក្នុងក្រុងពារាណសីតែងទៅបាញ់សត្វក្នុងព្រៃចិញ្ចឹមជីវិតរាល់ថ្ងៃវិលាត្រឡប់មកផ្ទះវិញពួកក្មេងៗតែងចោមរោមសុំសាច់រាល់ដងថ្ងៃមួយព្រាននោះទៅបាញ់មិនបានសត្វក៏បេះផ្កាត្របែកព្រៃសេចក្តីខ្លះនៅក្នុងកលែងខ្លះអាចារ្យខ្លះថាផ្ការីកព្រឹកព្រាននោះយកផ្កានោះមកប្រដាប់នឹងខ្លួនហើយក៏រែកយកមកផ្ទះជាច្រើនលុះដល់ទ្វារភូមិពួកក្មេងៗមកសុំសាច់ដូចសពដងទៀតព្រានក៏ចែកផ្កាត្បែកព្រៃឲ្យម្នាក់មួយស្មែងលុះព្រាននោះស្លាប់ទៅទៅកើតជាប្រែតអាក្រាតមានផ្កាត្បែកព្រៃប្រដាប់ក្បាលដើរទៅក្នុងទឹកសម្ដៅទៅផ្ទះញាតិរបស់ខ្លួនដើម្បីរកអាហារបរិភោគវិលាននោះកោសយៈអាមាតជាអាមាតប្របាទពិម្ពិសាជិះទូកទៅបង្ក្រាបស្រុកបច្ចន្ទក្រាមបានឃើញប្រែតនោះសួរដឹងសេចក្តីហើយក៏មានសេចក្តីអាណិតទើបនិយាយថាសដៅរបស់យើងមានធ្វើដូចម្ដេចអ្នកនឹងទទួលបរិភោគបានប្រែតនោះឆ្លើយថាក្នុងទូកនេះបើមានឧបាសកអ្នកតម្កល់ខ្លួននៅក្នុងត្រៃសរណគមសូមលោកឲ្យសដៅដល់ឧបាសកនោះហើយឧទ្ទិសចំណែកកុសលឲ្យខ្ញុំចុះកោសីអាមាតធ្វើតាមប្រែតបានទទួលអនុមោទនាហើយបានសេចក្តីសុខទើបផ្ដាំថាសូមឲ្យលោកមេត្តាដល់ប្រែតឯទៀតផងកាលលោកធ្វើកុសលឯណានេះមួយហើយសូមឲ្យឧទ្ទិសចំណែកកុសលឲ្យប្រែតខ្លះផងកាលអាមាតនោះត្រឡប់មកដល់ស្រុកវិញបានថ្វាយទានចំពោះប្រពន្ធនិងព្រះភិក្ខុសង្ឃហើយក្រាបទូលរឿងប្រែតនោះថ្វាយទ្រង់ជ្រាបព្រះបរមសាស្តាទ្រង់អធិដ្ឋានឲ្យពុទ្ធបរិស័ទមកប្រជុំគ្នាហើយទ្រង់សម្ដែងបេតនិកាយរឿងពួកប្រែតឲ្យប្រកាសឡើងដូចតែបានពោលមកខាងលើនេះតទៅនេះខ្ញុំករណាខ្ញុំបាទសូមធ្វើជាបទពិចារណាអំពីរបៀបបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌព្រះអង្គនឹងអស់លោកអ្នកសុមេតាកាលពិចារណាតាមរូបរឿងក្នុងសត្រា
นึ่งกุมปีได้บานปูนหมกหายนุคืนถาระเบียบบนการบันนึ่งจุ่มบันขนมกัมพูชาอย่างนี้เราตามสิกดายขนมสตราวิจิตรคละสตราอันสองบันคละกุมปีเปตวัดหกคละคือตรองระบีบรีบรอยจำเลยกาถือบนหายหนึ่งกำหนดไงใครหนึ่งเปรียบเดือดเฟ้อเราตามสตราวิจิตรหนึ่งสตราอันสองบันต่างอ้อระบีบเฟื่อประกาศบันหนึ่งไก่อุตุพอลบรรจุนเต่าปลายเราตามกุมปีเปตวัดหกโดยเจริญคือประกาศบันได้เกตเฟอร์อุตส์ออยปลายเกตเฟอร์ประดับโดยปากเชื้อปากสปอนครับหรือกระดาษปอนุประหารหนึ่งอาการระบบปลายได้เมียนนกนงกุมปีเป็ดวัตถุใจท่าปลายเมียนปากตระใบเปรย์ประดับขบาลดาวหมอกโรคอาหารเอฟเทนิตระบบลุ่นนุ่งกาได้ปฏิกะชนจิตขมายนมขณีเฟอร์บนกันบันร้อนฉน้ำมินฮีนคานคือแต่ดอลทั้งไงมวยโรยไข่พอตบดแตงนมคเนียต่อกันบันขนมตีอารามรอลทั้งไงดอราบดอลทั้งไงดอกปรำโรยเฮาท้าชุ่มบันนู่ตัวใบเนะไกรกรอหลุมบะหรือก่อนเนะประมัดพักอย่างนาก็ด้อยก็เฟื่ออ้อยบานอย่างติดนะตรมทั้งไงชุ่มจะทั้งไงบังเฮยปุ่มแดงขานได้จังนี่ก็ดอยหายกี่ชื่อตามสตราวิจิตรนึงสตราอันอีสองบันเฮยนึงชื่อตามการสดับจ่าจ่าได้ทุบทั่วอ่อยเคยรีนหมอกประกันมวมขนมจัดคิดอันนัดพองคลายพองไออันนัดนุคืออันนัดดอลจิโดนจิตาได้นมเขนียมกตัวตัวหยกพอลไอคลายนุคือคลายแปรดได้หมอกบ้านมันเคยมาได้โยปุกบองโอนโกนเจ้าเงียบเผาตัวทั่วบนกันบันชุมบันเตนึ่งเจปฏิปดาษาอ่อยหันหอยคลอยสาวีนี้ตรบสมบัติไอ้สตราวิจิตรหนึ่งสตราอันสองบันนองกรรมปุจจรัตยังนี้มีนแต่สมร้ายชีพิสาขมายขมีนชีพิสาบาลัยเต้หายขมีนชมวนเนตัยมินดังเจตัยขนองสมัยนาเต้จำนายไอ้กุมปีเปตวัตถกมีนแตงพิสาบาลัยพิสาขมายหายกุมปีนี้จีอัฐกถาประไตรใบดอกคตกานิกายเปรอะอาจารย์ธรรมบาลตายขนองสัตว์วัดเจมุ้ยหนึ่งอัตถกถาทางปูงไอสตราหรือกุมปีได้ใจยมปีกาฟื้นบนตึกพอลอ้อยดาลเปตชุนได้แหล่ลูกนิสตกันบ่หลอกนู้ตัวจีสตราสำรายคดีมันเจประมาณเตะคือโยกตรังแต่ปุถีนิยัดอ้อยฟื้นแต่เพนานุปตินอุตึกพอลต่อออยสัตว์กรุบจุ่มปูกดำใบออยรู้จดอจ่าอบายตกต่างปวงนุ้งไอ้ได้เชี่ยประมาณต่อตัวตีดสมร่องหนึ่งลูกนะสดับเราทื่อกาปิจารณาอมปีรูปีอุตุพอลหนึ่งแสนกัมปีนีนีระบบพุทธศาสนาใจถ่ามนุษย์ได้สลับเต้าแตงต่อการขนมกำนัดนีนีมนุษย์จะอักเราะบานทื่อบาปเซ็งเซ็งดอลสลับเต้าแตงต่อการขนมกำนัดมุ้ยเฮาตามพิศาปไลท่าเปตะพิซาสังสกฤตถ้าปลายปลายชีพิซาขมายถ้าชุนได้ปืนมรณะกาลต่อกันบ่เหล่าพุทธศาสนากาลบาสมแดงดอลเรื่องปลายจราอ้นสระดิ่งคณีหนึ่งศาสนาปริมได้เชี่ยศาสนาจักรบวรปฏิเอ็นดีพระพุทธศาสนาเชี่ยศาสนาทำไมกาลกรอยศาสนาปริมกรันแต่บำบายตำรายตำร่องอ่อยตรมตรองล่างตามมาเตระบวรพุทธปนเหล่ากัมปีมหาวิพังอติกรรมภายในวินัยใบดอกตรองจะตบทะปราจิกะกันสำแดงอมปีประเภทระบบแปรธาเมียนดับปีปู่กัมปีเมลินตะปัญหาบำปรวนธาเมียนบูนปู่คืออุตโตปชีวีแปรจินจำชีวิตดอยมุนติลโกนึกตุกชีมมวยปู่คบปะปาสิกะแปรคลีนอาหาจินิกมวยปู่นิเชียมะตันเหกะแปรเพลิงชัยเชนิกมุยปูประตัวโตปจีวีแปรจินจำชีวิตดอยพัลและบุกกลดตีอุตุอ้อยมุยปูคือปูประตัวโตปจีวีแปรในเฮยและยืนแตงฝึกบนกันบันบนจุ่มบันอุตุพัลหรือแซนอ้อยระเบียบอุตุพัลปูดอยสังขัยคือยกบังไอมจำอาบได้เฮาทาเป็นแดะนุ่งโตประเกนประซัง
เวประเกณฑ์จุมพัวประซองหายอุตุพอลดอยเวจ้ามีนดามทาพอลเตียนในยืนเทียมต่างหลายนี่โซมอยบานตดดอลเนี่ยมีนคุณต่างหลายมีนเมียดาใบดาเจดามได้ตกกันบลอกเฮยฟื้อแบบนี้รอลประกรุบทั้งไงดะเบนนึงทั้งไงพจุม รูปแบบไซน์ปูดอยสังขายคือกิจฟื้นแต่มาดองขนมวยไงบังเฮยตรังวิลียุบไงดับปรามรุ่ยไข่ผลบดกิจไงชุ่มบันวิลีไซน์บาจิตุนิมเรียมหาชวนกรุปแต่ไงรีบกราลกันเตลกมราลเมียนขนายมวยดักบาลกันเตลเมียนสมปวดซอเปียปิลือขนายเมียนพัดตึกเปลี่ยนสลาบะไรตกท่าบังไอมจำอาบช่วยสดำ รู้มาได้ยกปรโมทบองโอนโกนเจ้านกนงพระเจ้ามกจูบจุ่มเฮ้ยในเยปรดสอัตถานทาโซมันเชิญจีโดนจิตาพิสากระยาแต่งนี่เอาไว้บริโบตุ่มเนียมประริเชียก็มีนรุมนอมประหารคะแนนหนึ่งเรียดได้แพลแต่คางปริจิปิธีเฟอร์นอลเงยไงดอกบุญรู้ได้มีนเครื่องประดับหล่อหล่อหนึ่งเฮารูบีบสายนุตามริจิซับทาทวายประเบดอ โดยบริยายขนมกมนัดปริปิธีถวายประเบดอขังดามเฮยนึ่งเมียนในเมินสมุกมนตรีกวลจะตึกดงทวายเจียวลาเรกอัตถกอธมเชียงเรียบปนเอาต่อเต้าสมเฟอร์กาวินิชัยอัมปีเรืองแสนปิธีแสนนมจำในออยตัวตกขมอยหรือแปรปิธีคางศาสนาเปรียมไอพุทธศาสนาเหมือนเมียนปิธีแสนโดยชนกเตเมียนแต่ปิธีประกินเตียนจุมปุประซัง หรือออยเตียนดอลบาสะเนี่ยเมียนไตรสรณะกุ้มหนึ่งเมียนเซลหายบัญเจงเวจาอุตุพอลเต้าได้เฮาตามเพียสาปไลท้าแตะไขน้านุปเตียนแต่ปนอกปนตายสับขมายยืงตั้งปีสมัยโบราณรหดดอลปัจจุบันแจงปริเจียแจงปริเจียเรียโนวิเลียได้ตรงเทวหนึ่งเทวบนกันบรรจุบันได้เจ็บบนบรรจุนพอล จูนเต่าโดนตานุแตงตรงเทือหนึ่งเทือเตียนแตงปีใบคือแตงปิธีประเกณฑ์เตียนจุมพัวประซองอุตุพอลเต่าพองแตงปิธีแสนพองตุมเนียมแสนตุมเนียมแสนโดนตาเจตุมเนียมวยย่างได้ปฏิกะชวนเขมระเจตูแตงปฏิกรรมปิเชียทลบประเพณีอยู่เย็นนะหมกเฮยแต่ตุมเนียมนี่เขมระชวนเหมือนดาวมเฟอร์ขลุ่นไอ้มุ่นเกี่ยวกับพอดเต้คือเฟอร์ตามตุ่มเนียมแอนดูโนบุเตแอนดีแต่บัดประวัติศาสตร์ขมายโปลธาเชียดขมายเมียนปุ๋ยปวงต่อมกปีประเทศแอนดีโปรไฮนี่เติบขมายเฟอร์บนกันบันหนึ่งประชุมบันเมียนเฟอร์ต่างกิจแสนพ้องจวบเจียประปีนี้แตงปริเชียแตงปริเชียเรียดราบมกดอลสมัยปัจจุบัน ตาบนกันเป็นหนึ่งประชุมเป็นขนมกัมพูชรัฐประดามเฟอปีขนมราชการนาปุตตะสกรายผลมาปัญหาเรื่องดังกว่านัดบนกันเป็นหนึ่งประชุมเป็นขนมปฏิกรรมปิเชียนี่เจียปัญหาลำบากดอกสลายมันเงยหนึ่งสมรัชออยประกอบทาประดามเฟอปีตรมราชการนะหรือปุตตะสกรายผลมาออยประกอบบานเตทบัดปวงสาวดากรงกัมพูชีปุ่มเมียนใจเอาฉบับเลย เคยเมียนแต่ริจปวงสาวดามุ้ยขนมราชการประกาศนะพระบรมเกศคือพระองค์ดวงพุทธศักราชปีปอนใบร้อยเก้าสิบมุ้ยดอลปีปอนบุญรอยบุญคือสักราชมาปอนผมใบร้อยสายสับผมใบดอลมาปอนผมใบร้อยห้าสับผมบุญชั่วริจปวงสาวดากรงกัมพูชีราชการพระบรมเกศอสอกหมายฉบับสเสดใด របស់អ្នកឧកញ៉ាយមរិជនដែលមានក្នុងបណ្ណាល័យនៃពុទ្ធសាសនបណ្ឌិតលេខកមភៃប្រាំបីនិយាយបន្តិចថាថ្ងៃមួយរោចខែពុទ្ធបុត្រកាន់បិណ្ឌក្នុងព្រះបរមរាជវាំងថ្ងៃដប់បួនរោចខែពុទ្ធបុត្របរិជ្ឈាទ្រង់ចេញថ្វាយព្រះបិតាថ្ងៃដប់ប្រាំរោចខែពុទ្ធបុត្រទេសនាគាថាពាន់ប៉ុណ្ណោះព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពរាប់អាន อัตบอดได้ขยมการนาดอสรังอัมปีประพบในบนกันบันหนึ่งชุมบันตามขนองบริปิธีทวีตุสมีเชียสิพเอาดามีนประจำนครบริจนาจักกัมพูชีเยื้องเพียตีใบหายสับสายดอยปุตตะศาสนาบันเด็ดการปุตตะกรายปีปอนพรามรอยดอกปีเมียนตะปนะ
សូមអរគុណនិងសូមអរគុណសូមគោរពលាលោកអ្នកស្ដាប់បទជប់ខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេនីយនិងសហការីនៃបទជប់ខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ